ម្ចាស់ហាងគាត់ឆ្ងល់ថាពេលដែលគាត់នៅឃ្លាំងឬក៏គាត់នៅហាងហើយគាត់ទទួល order ពីភ្ញៀវមកហើយគាត់ចង់ឲ្យអ្នកនៅហាងឬក៏នៅឃ្លាំងគាត់ហ្នឹង print វិក័យប័ត្ររៀបចំអីវ៉ាន់ឲ្យភ្ញៀវអញ្ចឹងតើគាត់ត្រូវធ្វើរបៀបម៉េច? បាទអាហ្នឹងយើងអាចធ្វើបានដើម្បីនេះបានបងមានតែ tablet ឬក៏ទូរស័ព្ទបងមួយមកហើយយើងចូលមកកាន់ system របស់យើងមកតមកយើងធ្វើការ order ឲ្យគាត់បានន័យថាគាត់ order អីអញ្ចឹងទីមួយយើងត្រូវដឹងឈ្មោះគាត់អញ្ចឹងឈ្មោះគាត់យើងធ្វើការ add នៅក្នុង POS យើងមកថាទីហោថាគាត់ឈ្មោះ Pay ហងអីចឹងទៅយើង add ឈ្មោះគាត់មួយសម្រាប់ចំណាំថាគាត់ order អីតមកយើងធ្វើការ order ផលិតផលរបស់គាត់គាត់អីជ្រើសរើសអីចឹងយើងគ្រាន់តែ order នៅលើ POS យើងមកកក់ទុកឲ្យយើងវាបញ្ចូលចំណាំថាទីហោលេខ1លេខ2ចឹងទៅសម្រាប់អតិថិជនហេងចឹងទៅវិក័យប័ត្រកក់ទុកនេះយើងនឹងឃើញហើយកក់ទុករបស់គាត់នេះឈ្មោះគាត់ចេះហើយអានេះលេខយោងរបស់យើងទេអញ្ចឹងហើយនៅពេលដែលអ្នកនៅឃ្លាំងយើងចង់ឲ្យអ្នកនៅឃ្លាំងហើយ print វិក័យប័ត្រហ្នឹងរៀបចំឲ្យអតិថិជនអញ្ចឹងយើងចូលមកការលក់នេះហើយតោះមកយើងចូលមកកាន់វិក័យប័ត្រកក់ទុកហើយយើងចូលអារូបហើយផ្ទាំងដូច Windows អញ្ចឹងយើងចូលមកតោះមកយើងធ្វើការបញ្ជូនមកវានឹងយើងហើយធ្វើការ print ហើយវានឹងចេញទម្រង់វិក័យប័ត្រនេះមកហើយ ឃ្លាំងគាត់អាចរៀបអីវ៉ាន់ទៅឲ្យអតិថិជនហើយ បាទហ្នឹងនៅពេលដែលយើង print ហើយអ្នកនៅឃ្លាំងគឺអាចរៀបចំឲ្យបានទៅឲ្យអតិថិជនហើយ MIS Team ដៃគូបច្ចេកវិទ្យាសម្រាប់ការរីកចម្រើននៃអាជីវកម្មរបស់លោកអ្នក។